ូមអរតនីនិមន្តព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទទាំងឡាយតាមបានស្ដាប់នៅការសម្ដែងព្រះធម៌ទេសនាដោយព្រះភិក្ខុនេថបណិតោនាងសិលាគង់នៅវត្តចម្ប៉ាលើកឃុំតាភេមស្រុកត្រាំកក់ខេត្តតាកែវដែលមានខ្លឹមសារព្រះធម៌ដូចតទៅសូមអនុមោទនាណមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈនមតោរន្តនន្តយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតមានព្រះពុទ្ធរតព្រះធម្មរតនិងព្រះសង្ឃរតដោយសេចក្តីគោរពជ្រះថ្លានឹងការកោតក្រែងដឹកពងពួរអំពីសំណាក់នៃខ្ញុំព្រះករុណាខ្ញុំព្រះករុណាម្ចាស់សូមនមស្ការធ្វើការរាប់អានចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមានគង់ប្រថាប់នៅលើក្រែធម្មាសនានីវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លានឹងការរាប់អានផងដែរចម្រើនពរអស់លោកអស់អ្នកញាតិញោមពុទ្ធបរិស័ទអិសរាតបតីសម័យម្ចាស់ដើមទៀនបុត្រធីតាកូនប្រសាចៅប្រុសចៅស្រីគ្រប់គ្នាលោកអាចារ្យគណៈកម្មការអញ្ញាធូដែនដីញោមប្រុសញោមស្រីយុវជនយុវនារីកុមារាកុមារីប្រុសស្រីគ្រប់រូបទាំងអស់ដែលបាននឹងកំពុងមានវត្តមានប្រក្រតីនៅក្នុងបញ្ញត្តិហាននាវេលាឱកាសនេះផងដែររោគាចៃវន្តរាយាចឧបណ្ណាយចេឧបតវីពុទ្ធាទិអនុភាវេណវេណសន្តុអសេសតោដោយអំណាចនៃអានុភាពកិរិយានមស្ការមកប្រមាណប្រពន្ធនេះមុំមីវិក្រមភាពកាលៈកេណីចង្រៃឧត្តបាទទុយធំសំក្រុមប្រការដែលនឹងបំរុងកើតកើនមានចំពោះប្រគុណម្ចាស់ឬក៏ញាតិញោមសាទុសពបរោះប្រុសស្រីនោះក៏សូមឲ្យវិនាសបាត់បង់អន្តរធានចាក់ចេញឆ្ងាយចាំតាំងអំពីពេលនឹងទៅហងឯតោបរង្គធម្មទេសនាំងទេសិសាមិដតីលំដាប់លំដោយក្រោយតបន្ទាប់ភ្ជាប់អំពីការនមស្ការមកប្រមាណប្រពន្ធនេះទៅក៏តម្រូវត្រូវនឹងរូបខ្ញុំព្រះករុណាអាត្មាភាពបានឱកាសជាធម្មកថាអ្នកមាននីតិអាចតម្រូវត្រូវលើកយកនៅចំណុចព្រះសទ្ធម្មវិសេសទេសនាដើម្បីនាំចាត់ចែងសំដែងឆ្លើយតបទៅនឹងសទ្ធាទឹកចិត្តច្រានថ្លាកតញ្ញូរបស់កូនប្រុសកូនស្រីព្រមជាមួយនឹងបងប្អូនមិត្តភមរៈក្លើញាតិសន្តានព្រានលៀនកូនក្មួយអ្នកចិត្តឆ្ងាយទាំងអស់
បានសហការគ្នារួបរួមបង្កើតជាកម្មវិធីសោតធរអាកោវតាដើម្បីជាមហាបុណ្យកុសលរួញផ្ដាល់ជូនចំពោះឧបាសិកាអ៊ុតរឿនដែលកំពុងតែមានជរាពាធនៅក្នុងសរីរៈរាងកាយរបស់គាត់បើតាមការអាននៅបតកថារបស់លោកមេភូមិក៏ដូចជាលោកអាចារ្យថ្នាក់ដឹកនាំនៅក្នុងភូមិគាត់មានប្រសាសន៍អំពីខាងដើមថាលោកយាយបានប្រពំធ្វើនៅពិធីអាកោវតានេះអស់រយៈកាលនឹង4ដងមកហើយដងនេះនឹងគាត់មានអាយុនឹង81ឆ្នាំគត់ហើយការឆ្លងនៅធរអាកាវតាននេះប្រពំធ្វើឡើងនៅថ្ងៃ800ខែអាសាឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី27ខែកក្កដាឆ្នាំ2016ហើយកូនប្រុសកូនស្រីទាំងអស់បានរៀបចំគណៈគណៃសហការសាមគ្គីគ្នាល្អណាស់រហូតទៅដល់លោកយាយនេះមាននៅកម្លាំងមាននៅកំហែងក្រាន់បើជាថ្ងៃមុនហើយកូនប្រុសកូនស្រីទាំងអស់មានលោកងិនណាតនិងភរិយាព្រមទាំងបុត្រលោកងិនផាតនិងភរិយាព្រមទាំងបុត្រអ្នកស្រីឧតសារងនិងស្វាមីព្រមទាំងបុត្រអ្នកស្រីឧតសារ័តនិងស្វាមីព្រមទាំងបុត្រលោកឧតច័ន្ទថននិងភរិយាព្រមទាំងបុត្រលោកសឹមសាវនិងភរិយាព្រមទាំងបុត្រលោកសឹមយឿននិងភរិយាព្រមទាំងបុត្រលោកសឹមថុលនិងភរិយាព្រមទាំងបុត្រអ្នកស្រីសឹមណូននិងស្វាមីលោកសឹមធីនិងស្វានិងភរិយាក្រុមស្វាមីដែរខ្ញុំហើយកម្មវិធីបុណ្យនេះប្រពំធ្វើនៅភូមិតមុំឃុំតភេមស្រុកត្រាំកក់ខេត្តតកែវពោសាទវអស់លោកអ្នកញាតិញោមពុទ្ធបរិស័ទសាធុសំបរោះប្រុសស្រីទាំងឡាយជាការពិតណាស់ការចម្រើននៅធម៌ដែលជាបច្ច័យសម្រាប់អ្នកកាន់ពុទ្ធសាសនាយើងញាតិញោមដែលធ្លាប់បានប្រព្រឹត្តធ្លាប់បានធ្វើរួចដឹងមកហើយអំពីអានុភាពនៃការចម្រើននៅព្រះបរិត្តសូត្រអំពីពុទ្ធគុណអំពីធម្មគុណអំពីសង្ឃគុណដោយថ្មតែងចម្រើនពរជារឿយៗថាការសោធរអាកាវតានេះมันបាន 100% ទាំងស្រុងទេបើសិនជាយើងនាំគ្នាសោធរបាន 100% ជាទាំងស្រុងមែនมันបាច់ចាំមានពេទ្យមណ្ឌលសុខភាពពេទ្យស្រុកពេទ្យខេត្តរហូតដល់ពេទ្យរាជធានីអីទេប៉ុន្តែសម្រាប់ប្រពៃណីជំនឿទំនៀមទម្លាប់យើងធ្លាប់ធ្វើពីដើមមកពីព្រោះយើងជាប់រឿងធ្លាប់ធ្វើអំពីបុរាណកាលមកពីព្រោះពីដើមឡើយប្រជាពលរដ្ឋជនជាតិខ្មែរយើងមិនមែនជាអ្នកកាន់ពុទ្ធសាសនាទេគឺជាអ្នកកាន់នៅសាសនាព្រាហ្មណ៍សាសនាជំនឿជឿទៅលើព្រះអាទិទេពកាលពីមិនទាន់មានពុទ្ធសាសនាហូរចូលមកក្នុងប្រជាណាចក្រកម្ពុជាយើងនោះមនុស្សសម័យមុនឲ្យតែមានអ្នកណាយឈឺបាត់របស់ឬក៏អាសន្នអន់ក្រចង់មានចង់បានអីនាំគ្នារត់ទៅរកកតោមអ្នកតារត់រកដើមឈើកន្លែងណាមួយលុតជង្គង់ថ្វាយអង្គមហើយ
ខុសអាសន្នអន់ក្រអីជួនកាលទៅការធ្វើរបស់គាត់ហ្នឹងប្រកបដោយប្រសិទ្ធភាពជឿជាក់មែនតែក្រោយមកមានពុទ្ធសាសនាហូរចូលដោយព្រះថេរៈពីរអង្គគឺព្រះសោណត្ថេនិងឧត្តរត្ថេបាននាំចូលមកបរិជានិច្ចកម្ពុជាយើងនិយាយអំពីហេតុផលនិយាយអំពីទំនៀមទម្លាប់ផ្សារភ្ជាប់ជាមួយនឹងពុទ្ធសាសនាអញ្ចឹងបានខ្មែរយើងក្រោយមកបានប្រែក្លាយអំពីការគោរពទៅលើសាសនាព្រាហ្មណ៍មានព្រះព្រហ្មព្រះវិស្ណុព្រះអ៊ីសូគោរពចំពោះឡើងអ្នកតាធ្វើធាតអីណាមួយលែងមានហើយពីដើមឡើយយើងជឿជាក់កន្លែងហ្នឹងណាឲ្យតែមាននឹងមានអ្នកខ្លះហ្នឹងយកមន់យកទាទៅអាកដាក់មុខអ្នកតាអីជាដើមតែក្រោយមកអ្នកកាន់ពុទ្ធសាសនាហ្នឹងបានមានច្រើនយល់អំពីបាបបុណ្យគុណទោសអាក្រក់ល្អច្រើនគេលែងធ្វើអញ្ចឹងឧទាហរណ៍ពេលសុំទឹកភ្លៀងពេលអីហ្នឹងគេអរតនានិមន្តប្រសងអញ្ចឹងទៅគេប្រគេនចង្ហាន់វាន់ជន់ហើយគេបួងសួងសង្រោងដែរហ្នឹងអាប្របីនេះហ្នឹងជាប់រហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងចុះអាកាវតាសោតនេះមានទំនៀមមានទម្លាប់ប្របីនេះហ្នឹងពីណាពីណីមកដែរតាមការពិតលោកអ្នកប្រាជ្ញខាងពុទ្ធសាសនាលោកបានលើករឿងមកបញ្ជាក់នៅក្នុងចំណុចការសោតធននេះដូចជាព្រះគិរីមនុន្ទតហេដ៏មានអាយុអីដែលលោកមានអាពាធធ្ងន់ធ្ងរនោះបានពឹងអានន្តទទួលសួរព្រះថាមានវិធីសាស្ត្រយ៉ាងណាដើម្បីជួយសម្រួលជំងឺនៅក្នុងសរីរៈរាងយន្តរបស់ខ្លួនក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គប្រើអានន្តនឹងឲ្យចម្រើននូវសញ្ញាទាំង10ដែលនិយាយអំពីរូបរាងកាយនឹងហើយពេលមានបុណ្យសពបុណ្យអីអ្នកចាក់មីក្រូចាក់ឲ្យសញ្ញាទី1រហូតដល់សញ្ញាទី10ហ្នឹងគឺគេនិយាយអំពីកំណើតកើតជាមនុស្សបានរូបជាមនុស្សឲ្យមានអីដីទឹកភ្លើងខ្យល់ហើយដីទឹកភ្លើងខ្យល់ហ្នឹងក្នុងខ្លួនមនុស្សឲ្យមានអីមានផ្លៅមានកាពះមានពូវៀនស្លែស្មោទឹកសបោទឹកប្រមាត់ប្រេងខាប់អីជាដើមសពបែបប្រការនៅក្នុងសរីរៈរាងយន្តរបស់ខ្លួនពេលព្រោះបើយើងសិក្សាទៅទៀតឃើញថាមនុស្សយើងដែលអាចឈឺបានមានកត្តា2យ៉ាងទី1គឺកត្តាផ្លូវចិត្តទី2កត្តាផ្លូវកាយជួនកាលពេលខ្លះសុខភាពញោមល្អទេមិនដែរឈឺមិនដែរអីទេប៉ុន្តែពេលញោមពិបាកចិត្តពេលញោមពិបាកចិត្តញោមគិតច្រើនអារម្មណ៍ញោមមិនស្ងប់ក៏ញោមនឹងធ្លាក់សាច់ក្លឹបឈឺតែម្ដងទី2ពេលរាងកាយរបស់ញោមទទួលនៅចំណីចំណុកគ្រឿងហូបគ្រឿងបុកគ្រឿងទិពារស់នៅមិនស្អាតកង្វះអនាម័យអីជាដើមក៏វាបង្កជាការឈឺផងដែរអ្នកអារឿងកង្វះអនាម័យហូបមិនស្អាតដេកមិនស្អាតហូបមិនគ្រប់គ្រាន់នៃនេះញោមឯងសោតធររហូតដល់ដាច់មាត់ក៏អត់ជាដែរតែបើសិនជាគាត់មានចរិយាពៀតឬក៏អស់សង្ឃឹមក្នុងឆាកជីវិតមោទៅបញ្ហាច្រើននៅក្នុងដំណើរជីវិតគាត់យើងនាំគ្នាសោតធរសោតអារតនាលោកសំដែងអំពីបញ្ញខន្ធទាំង5រូបវេទនាសញ្ញាសង្ខារវិញ្ញាណអីគាត់ស្ដាប់ទៅគាត់យល់ថាកំណើតអញកើតមកជាមនុស្សអញមិនមែនតែអញទេតែត្រូវចាស់ត្រូវឈឺត្រូវស្លាប់អ្នកដទៃនោះក៏មានដូចប្រកាសដោយអាត្មាអញផងដែរឥឡូវនេះអាយុគាត់មានរហូតដល់81ឆ្នាំបងព្រះនឹងមួយឆ្នាំ
ហើយក្មេងក្រោយមិនប្រកាសថាបានរហូតដល់គាត់ទេញោមឥឡូវហ្នឹងអាយុខៃពុទ្ធសាសនាមានតែ74ឆ្នាំទេហើយអ្នកប្រាជ្ញខាងវិទ្យាសាស្ត្រគេបានទូទាត់លាត់សោយទៅគេថាមជ្ឈមភាគនៃមនុស្សរស់នៅសពថ្ងៃមជ្ឈមភាគរស់ខ្ពស់បំផុតហ្នឹង50ឆ្នាំទៅ45ឆ្នាំពីព្រោះអីឥឡូវជួនកាលអ្នកខ្លះមិនបាច់ដល់អាយុ30 40ទេអាយុ20ជាងនឹងស្លាប់បដើហើយអ្នកខ្លះនឹងស្លាប់ដោយការធ្វើប្រហែលអ្នកខ្លះស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍អីជាដើមពីព្រោះជួនកាលឥឡូវហ្នឹងពាក្យចាស់ពីដើមលោកបានទាយទុកមកថាអនាគតទៅប្រកាសជាចាស់សក់សដង្ហែក្មេងសក់ខ្មៅឥឡូវអត់ខុសទេញោមអត់ខុសអាមិចឥឡូវហ្នឹងស្លាប់ភាគច្រើនញោមស្ដាប់ព័ត៌មានស្ដាប់អីទៅឃើញហ៎ឬក៏មើលព័ត៌មានតាមទូរទស្សន៍អីពេលព្រឹកញោមដឹងហ៎ភាគច្រើនស្លាប់ឲ្យមានតាអាយុ6អាយុ7អាយុ8អាយុ9អីទេភាគច្រើនក្មេង17 18 20ជាង30ជាងកំពុងតែពេញកម្លាំងជាសសរទ្រូងប្រទេសជាតិអ្នកខ្លះដាច់ក្បាលអ្នកខ្លះដាច់ខ្លួនអ្នកខ្លះដាច់ជើងពីការពារាខ្វាក់ខ្វិនកថ្លង់សពបែបប្រការទាំងអស់ដោយមូលហេតុនៃគ្រោះថ្នាក់ចរាចរណ៍មួយទៀតមនុស្សយើងដែលសពថ្ងៃសម្រាប់ពុទ្ធសាសនារឿងផ្លូវកាយលោកមិនផ្ដោតខ្លាំងប្រមាណទេក្នុងពុទ្ធសាសនាលោកផ្ដោតសំខាន់បំផុតផ្លូវចិត្តបើផ្លូវកាយញាតិញោមអាចគ្រប់គ្រងបើកាយបលៈបលោកយកអាចងុយទឹកដោះកែដាក់សាប៊ូជ្រះបានតែផ្លូវចិត្តចិត្តនឹងមិនដឹងនៅកន្លែងណាបើញាតិញោមមិនដែលបានស្ដាប់ធម៌មិនដែលបានរៀនធម៌អត់ដឹងចិត្តនឹងនៅម្ដុំណាទេអ្នកខ្លះគេថាចិត្តនឹងនៅក្នុងបេះដូងអ្នកខ្លះថាចិត្តនឹងនៅក្នុងខួរក្បាលប៉ុន្តែតាមពិតចិត្តវានៅកន្លែងពីរហ្នឹងចិត្តនៅក្នុងបេះដូងអ្នកដែលមានចិត្តក្នុងបេះដូងញោមចំណាំមកមនុស្សនឹងចូលចិត្តប្រើមនោសញ្ចេតនាណាស់មុននឹងធ្វើអ្វីមួយគិតច្រើនប្រើភាពអាណិតអាសូរនឹងច្រើនតែមនុស្សដែលមានចិត្តនៅក្នុងខួរក្បាលដែលលោកឲ្យឈ្មោះថាសភាវគតិមនុស្សនឹងមិនសូវគិតច្រើនទេតែម៉ែជេរមិនប្រយ័ត្នជេរម៉ែតបទៅវិញឥឡូវហើយជួនកាលទៅនិយាយផ្លោផ្លោមកមិនបានគិតអីវែងឆ្ងាយទេអញអញ្ចឹងអញនិយាយត្រង់អញ្ចឹងតាមការពិតជួនកាលទៅប៉ះពាល់ដល់គេអីអញ្ចឹងទៅហ្នឹងលក្ខណៈហ្នឹងតាមការពិតចិត្តយើងនេះយើងមិនដឹងមុខវាដូចណាដោយអាត្មាដោយញាតញោមដោយលោកអាចារ្យអត់ដឹងមុខនឹងដូចណាគេទេចិត្តហើយចិត្តនឹងរូបរាងប្រប៉ុន្មានទំហំប្រប៉ុន្មានយើងគ្រប់គ្នាអត់ដឹងប៉ុន្តែចិត្តនឹងគឺជាស្ដេចគ្រប់គ្រងរាងកាយរបស់យើងគ្រប់គ្នាញាតញោមនៅក្នុងសភោនគរកាយលោកឲ្យឈ្មោះថាព្រះបាទចិត្តរាជស្ដេចនឹងខ្លាំងណាស់ញាតញោមបញ្ជាឲ្យញោមជាប់គុកបញ្ជាឲ្យញោមនឹងឯងមានកិត្តិយសគេឈ្មោះបញ្ជាឲ្យញោមគេស្អប់គេខ្ពើមគេស្រឡាញ់គេរាប់អានបញ្ជាឲ្យញោមថោកទាបបញ្ជាឲ្យញោមថ្លៃថ្នូរចិត្តនឹងមិនបានទេអញ្ចឹងបាននៅក្នុងការប្រៀបធៀបនៅក្នុងអភិធម្មលោកឲ្យយកនៅសមាធិឬក៏សិលដើម្បីគ្រប់គ្រងនៅអារម្មណ៍ពលគឺចិត្តពីព្រោះចិត្តនឹងលោកឧបមាបីដូចជាកូនគោដែលទើបនឹងកើតគ្មានកលោះគ្មានឃ្លុំអីទេវាចង់ស៊ីអីស៊ីសន្ទូងស៊ីស្រូវស៊ីស្មៅឬក៏ស៊ីរបស់របរណាមួយដោយមិនមានការឃុំក្រងការតាក់ឡើយ
ចឹងចិត្តយើងក៏ដូចណេះញាតិញោមចឹងបានលោកឲ្យយកអីទៅតាក់វាលោកឲ្យយកធរណាគឺធរគឺសតិនិងសម្បញ្ញៈសម្រាប់ទៅគ្រប់គ្រងចិត្តនឹងសតិគឺសេចក្តីរលឹកសម្បញ្ញៈគឺសេចក្តីដឹងខ្លួនរឿងសតិនិងសម្បញ្ញៈនឹងមានតួនាទីសម្រាប់គ្រប់គ្រងកាយរបស់យើងគ្រប់គ្នានឹងពីព្រោះមនុស្សដែលអត់មានសតិគឺការរលឹកសម្បញ្ញៈគឺការដឹងខ្លួនទេមនុស្សពិបាកណាស់ក្នុងការរស់នៅយត់ញោមមិនដឹងការធ្វើមិនដឹងការរស់នៅទង្វើខ្លួននឹងល្អឬអាក្រក់ខុសឬក៏ត្រូវយត់ញោមពិចារណាមើលមនុស្សដែលអត់មានសតិគ្រប់គ្រាន់ទេជួនកាលទៅភ្លេចភ្លាំងជួនកាលទៅវង្វេងញោមធ្លាប់ឃើញមនុស្សឆ្កួតដឹងណាមនុស្សឆ្កួតភាគច្រើនគាត់មានតែគាត់អត់មានសតិទេគឺការរលឹកនិងសម្បញ្ញៈគឺការអដឹងខ្លួនគាត់អត់មានអីគ្រប់គ្រងទេទោះបីជាគាត់មានរូបកាយល្អមែនវិញ្ញាណគាត់ល្អមែនប៉ុន្តែគាត់គ្មានធម៌ពីរហ្នឹងគឺការរស់នៅរបស់គាត់ពោពេញទៅដោយភាពណាភាពអនាចារភាពមិនប្រកបវិជ្ជាចោលលោកចោលបុលពីព្រោះចិត្តរបស់គាត់ធ្វើតាមអារម្មណ៍ហើយចង់បានអីជួនកាលដើរស្រាតអីពេញភូមិអញ្ចឹងទៅជួនកាលទៅខឹងប្រពន្ធខ្លាំងពេកដើរស្រាតជួនកាលខឹងប្រពន្ធខឹងកូនវាយឆ្នាំងវាយចានវាយពីងវាយពេងដុតផ្ទះចោលពីព្រោះអ្នកខ្លះអញ្ចឹងហើយញោមខឹងនោះសម្បើមណាស់ដូចយកដូចលខោនអញ្ចឹងខឹងប្រពន្ធខឹងកូនដុតផ្ទះចោលដំញាតដេកទៅវត្តជួនកាលទៅគេសង្ឃហៈឲ្យបានតង់មួយដេកសំមុខអ្នកខ្លះពេលខឹងប្រពន្ធខ្លាំងពេកវាយចានវាយឆ្នាំងចោលដល់ទៅពេលហើយឲ្យមានអីស៊ីស៊ីដល់លោកដងអញ្ចឹងទៅនៅរឿងនឹងដោយសារអីដោយសារតែគាត់អត់មានសតិការរលឹកសម្បញ្ញៈការដឹងខ្លួនអញ្ចឹងមនុស្សយើងម្នាក់ម្នាក់បើអត់មានធម៌នឹងទេគឺពិបាកណាស់ញាតិញោមអញ្ចឹងបានក្នុងពុទ្ធសាសនាលោកសរសើរអំពីបុគ្គលធ្លាប់រៀននៅសមាធិនិងវិបស្សនាធ្លាប់រសាសិលធ្លាប់ឲ្យទៀនពីព្រោះអីពីព្រោះអារម្មណ៍ចង់ក្រោយផ្លៃអំពីមនុស្សដែលពុំមានធម៌ទាំងអស់នឹងអារម្មណ៍ចង់ក្រោយរបស់គាត់គឺស្ងប់ណាស់ពីព្រោះមនុស្សដែលមិនស្ងប់ញាតិញោមបានដឹងហើយថាកាលណាអារម្មណ៍មិនស្ងប់ពេលគាត់ចុតិបរិសន្ធិភ្លាមកំណើតកាលែងកើតជាគាត់មិនល្អប្រសើរទេចបោកចបល់ណាស់ជួនកាលតែកើតជាសម្ភវេសីកំណើតក្រៅភពអីញោមធ្លាប់ហៅថាខ្មោចតៃហោងខ្មោចអាវ៉ាសាយអីរកកំណើតរកភពមិនកើតជាទេបើមិនបានតែកើតជាខ្មុកខ្មោចក្រៅភពនឹងទេក៏បានមកកើតជាសត្វបលាត់ដេរឆានអីពីព្រោះអារម្មណ៍គាត់នឹងមិននឹងណោមិនថិតថេរចេរការវង្វេងដោយសារតែមិនបានស្ដាប់នៅព្រះធម៌នឹងអញ្ចឹងការស្ដាប់នៅព្រះធម៌ដែរជាមេរៀនសម្រាប់អប់រំចិត្តនេះគឺល្អណាស់ញាតិញោមមនុស្សយើងហោថ្ងៃញាតិញោមដឹងហើយដូចអាត្មាទីហោថាចិត្តអត់មានណាគ្រប់គ្រងវាបានទេវាគឺជាស្ដាច់វាចង់ឲ្យយើងងប់វាចង់ឲ្យយើងរស់វាចង់ឲ្យយើងថោកទាបវាចង់ឲ្យយើងថ្លៃធ្នូអញ្ចឹងយើងដែរជាពុទ្ធបរិស័ទក៏ត្រូវដឹងអំពីវិធីនៃការគ្រប់គ្រងចិត្តផងដែរវិធីនៃការគ្រប់គ្រងចិត្តក្នុងពុទ្ធសាសនាលោកសំដីអំពីកិច្ចទាំងពីរដែលព្រះចក្របាលលធេលោកសួរទៅលើព្រះសម្មាសម្ពុទ្ធដែរព្រះអង្គក្នុងការដែរនៅជាបឋជនបានចូលបួសក្នុងសាសនានោះថាបពុតព្រះអង្គដល់ចម្រើនតើក្នុងសាសនារបស់ព្រះអង្គមានកិច្ចក្នុងការអនុវត្តបប្រតិបត្តិប្រមាណយ៉ាង
ព្រះអង្គសម្ដែងថាមនីយចក្ខុបាលក្នុងសាសនាតថាគតនេះមានកិច្ច2សម្រាប់បប្រតិបត្តិទី1គន្ធតរៈទី2វិបស្សនាធុរៈគន្ធតរៈបានដល់ការសិក្សាការរៀនសូត្រការស្ដាប់ការទន្ទឹងចាំមាត់រីឯវិបស្សនាធុរៈបានដល់ការអនុវត្តការបប្រតិបត្តិនៅមេរៀនដែលខ្លួនបានសិក្សារៀនសូត្រទន្ទឹងចាំមាត់រួចមកហើយឥឡូវក្នុងពុទ្ធសាសនាលោកបានបញ្ជាក់អញ្ចឹងសួរតែរាល់ថ្ងៃតើយើងបានអនុវត្តនូវគោលការណ៍ដែលជាចំណេះដឹងដែលយើងបានរៀនអំពីពុទ្ធសាសនានឹងបានហើយឬនៅពីព្រោះជួនកាលពេលខ្លះញោមខ្លះថាពុទ្ធសាសនាដូចព្រះអតិទេពដែរជួនកាលពេលខ្លះទៅអាសន្នអន់ក្រចង់បានកតុយលេខឬក៏អវយវៈមួយនាំគ្នាទៅមុខព្រះអង្គុយលុតជង្គង់អត់ធូបចំពោះចំពោះព្រះអីអញ្ចឹងទៅដើម្បីឲ្យព្រះអង្គនឹងឯងជួយខ្លួនឲ្យរោស៊ីមានបានតិចតិចុំសុខដុមរមនាថាវាអត់ទេញោមពុទ្ធសាសនាព្រះអង្គគ្រាន់តែបង្ហាញអំពីវិធីគឺការផ្ដល់នូវគុណិតតែប៉ុណ្ណោះអ្នកមនុស្សយើងមានក្រធ្លាក់នរកឡើងឋានសួគ៌ក៏មកអំពីគុណិតដែរញោមគុណិតនឹងសំខាន់ណាស់ញោមបើនិយាយពីផ្លូវលោកថាអ្នកដែលមានគុណិតអ្នកនឹងមិនស្លាប់ទេអ្នកនឹងមិនក្រទេអ្នកនឹងមិនលំបាកទេតែបើនិយាយអំពីពុទ្ធសាសនាគេនិយាយអំពីបុណ្យនិងបាបថាអ្នកដែលឧស្សាហ៍ធ្វើបុណ្យអ្នកដែលមានគំនិតឧស្សាហ៍ធ្វើបុណ្យសន្តានសន្សំបុណ្យអ្នកនឹងមិនបាច់ភ័យទៅស្លាប់ទៅកើតនៅឯណាទេផលដែលជាសេចក្តីល្អរបស់ខ្លួនពិតជាជួយខ្លួនឲ្យទៅកើតនៅក្នុងកន្លែងល្អហ៎ចឹងមនុស្សដែលមានគំនិតពោលគឺមនុស្សដែលមានការគិតការរៀបចំខ្លួនឲ្យហើយតាមការពិតមនុស្សយើងម្នាក់ម្នាក់ញាតិញោមត្រូវចាំគ្រប់គ្រប់គ្នាអញ្ចឹងទៅខ្ពស់ទាបអាក្រក់ល្អសខ្មៅមានក្រយ៉ាងណាក៏ត្រូវតែស្លាប់ពីព្រោះទ្រពមរតកចង់ក្រោយមច្ចរិយឲ្យយើងពោលគឺសេចក្តីស្លាប់ចឹងអ្វីដែលយើងអាចសាងអ្វីដែលអាចយើងធ្វើបានក្នុងពេលដែលយើងមានជីវិតគឺអំពើល្អញោមកុំគាត់ថាអីអញមានផ្ទះល្អមានឡានជិះលុយរាប់ម៉ឺនហើយតែអញមានតម្លៃណាស់តាមការពិតទោះបីជាមានដល់កម្រិតណាក៏ដោយមានយុះមានសក្តានៈយ៉ាងណាក៏ដោយស្លាប់ទៅភ្លាមលែងមានតម្លៃហើយញាតិញោមសាកសពនឹងលែងមានតម្លៃហើយតែគេឈ្មោះអាស្រ័យលើទង្វើរបស់យើងធ្វើអាត្មាឧទាហរណ៍ថាសាកសពញោមស្លាប់ភ្លាមទៅគីឡូ70គីឡូ80គីឡូ50ប្រៀបធៀបជាមួយមាន់តា2គីឡូក៏ចាញ់មាន់ដែរញោមជឿហើយញោមមាន់គេយកទៅហូបបានគេលក់បានសាកសពយើងស្លាប់ភ្លាមអាខ្លះរត់បាក់សក់ចង្អាងអត់ហ៊ានដើរកាត់មុខផ្ទះទេខ្លាចតានឹងណាស់នៅរស់ធ្លាប់លេងសើចជាមួយអញច្រើនអញ្ចឹងទៅខ្លាចគាត់មកលងមកធ្វើបាបហត់ដីញោមហ្មងលក់បាន5000ដុល្លារ10000ដុល្លារដាក់សពនឹងភ្លាមកប់ក្នុងនឹងភ្លាមគ្មានណាមកតថ្លៃទេញោមសំបីតែដើរកាត់ភ្នោគ្មានណាគេដើរកាត់ដែរខ្លាចណាស់អញ្ចឹងមនុស្សយើងស្លាប់ទៅលោកឧបមា3ដូចជាកុលអស់ដែលនៅលើផែនដីគ្មានសារៈប្រយោជន៍អីតតែសោះមនុស្សយើងស្លាប់ទៅអញ្ចឹងអាចញោមអញ្ចឹងបានន័យថាពេលដែលយើងនៅរស់មានតម្លៃណាស់អើយលោកអាយដាមអូសម្ដេចអូលោកជំទាវអូលោកស្រីស្លាប់ទៅខ្មោចទាំងអស់ហ្នឹងខ្មោចជំទាវនេះខ្មោចអាយដាមនោះអត់មានកន្លែងណាមួយល្អតតែសោះអញ្ចឹងយើងរកប្រយោជន៍អំពីការស្លាប់របស់យើងម្នាក់ម្នាក់ដែលជាការចំណេញដល់អ្នករស់នៅនឹងអត់មានទេ
ចំណេញដែរតែចំណេញបានតែពួកមានពួកអីទេញោមណាគេបានមកលៀនជាងអញ្ចឹងដែរតែសម្រាប់កូនចៅប្រុសស្រីទាំងអស់គឺអត់បានអីអំពីសាកសពនឹងទេតែយើងមុននឹងស្លាប់យើងត្រូវទុកផ្លូវមួយសម្រាប់ឲ្យកូនប្រុសស្រីរស់ពលគឺកែឈ្មោះស្លាប់ណារស់ស្លាប់ឲ្យមានស្លាប់ឲ្យមានឈ្មោះរស់ឲ្យមានន័យបានន័យថាស្លាប់នឹងឲ្យមានឈ្មោះកិត្តិយសទុកឲ្យកូនប្រុសកូនស្រីផងកុំឲ្យកូនតានឹងកាលនៅរស់មិនបានទេតោណាតន័យស្បែកយើងគេប្រហែលទុកមិនបានយកបាត់អត់កើទេជូនកាលទៅមហោបមហាអេវ៉ៃអវ៉ាន់គេទៅទុកប្រហែលក្បែរក្បែរយកទៅបាត់អញ្ចឹងកូននៅរស់រៀនក្រោយជីវិតយើងក៏អត់មានកេរ្តិ៍ឈ្មោះកិត្តិយសអីសម្រាប់អីសាងអនាគតអីល្អផងដែរអញ្ចឹងមនុស្សយើងដែលមានតម្លៃមានខ្លឹមសារនោះគឺសំដៅទៅលើគុណធម៌សំដៅទៅលើកេរ្តិ៍ឈ្មោះកិត្តិយសនឹងឯងអញ្ចឹងមនុស្សយើងម្នាក់ម្នាក់នេះយត់យោមមិនអាចគេចវាជាឲ្យផុតអំពីការចាស់ការឈឺការស្លាប់បានទេហើយស្លាប់ទៅគ្រប់គ្នាទាំងអស់ប៉ុន្តែមនុស្សយើងមានឱកាសតែម្ដងគត់ក្នុងកំណើតមួយគឺការធ្វើអំពើល្អពីព្រោះកាលណាយើងធ្វើអំពើល្អញោមមិនបាច់ចាំពឹងកូនប្រពន្ធអីគេជូនញោមទេស្លាប់ទៅប្រពន្ធញោមកូនញោមបងប្អូនញោមម៉ែញោមកូនញោមអត់អាចជូនញោមរត់ចូលភ្លើងជាមួយញោមបានទេញោមទៅតែម្នាក់ឯងស្ពាយបន់ស្ពាយបាបទៅជាមួយតែប្រពន្ធនោះតែបើញោមមានអំពើល្អជាប់ខ្លួនញោមហើយញោមមិនបាច់ភ័យទេទៅជាមួយញោមហ่าកូនឥឡូវអត់ដូចពីមុនទេដោយថ្មចម្រើនពោថាញោមម៉ែគ្រប់គ្នានេះកុំស្រឡាញ់កូនជាងខ្លួនឯងពេកបើមានលុយបើមានកាក់អេវ៉ៃអវ៉ាន់រៀបចំជើងព្រួលទុកខ្លួនឯងឲ្យហើយបើកូនខ្លះគេមានគុណធម៌គេចិត្តល្អទៅចាស់ទៅគេចិញ្ចឹមឯងខ្លះហើយកូនខ្លះចាស់ទៅអត់មានមុំមុខញោមឯងទេគេចិញ្ចឹមប្រពន្ធចិញ្ចឹមប្តីចិញ្ចឹមកូនគេដែរមួយខែមួយគុំមិនទាន់បានបាយមួយចានដល់ឪដល់ម៉ែផងអើបើនៅរស់អញ្ចឹងហើយញោមគិតមើលបើកូនញោមនៅរស់គេធ្វើទង្វើបែបនឹងចំពោះញោមទៅហើយមួយខែមួយគុំមិនទាន់បានបាយលិតបកភីផងចុះញោមស្លាប់ទៅចាំអញមានគូមនុស្សមានស្រែមានផ្ទះប្រកបជាកូនធ្វើបន់ឲ្យអញថាវាអត់ទេញោមសង្ឃឹមតាច់ណាស់ជូនការធ្វើបន់ដាឃាតខូបធាតនឹងគ្មានឃើញកូនមកផងជូនការទៅមកទៅដាក់បាយចោលនាំគ្នាទៅផឹកនៅផ្ទះបាត់អូដឹងបានណាគេឲ្យទឹះដល់ខ្មោចម៉ែខ្មោចឪទេអញ្ចឹងខ្មោចម៉ែខ្មោចឪគាត់អត់បានអីហូបទេពីព្រោះលោកសំដែងថាតេកណានុពទានដែលបានដល់អ្នកស្លាប់តតែកូនប្រុសស្រីម្ចាស់ទៀតនឹងប្រគេនដល់ប្រសង់ផ្ទាល់ហើយឧទ្ទិសដល់ខ្លួនឯងផ្ទាល់ទើបប៉ុននឹងបានដល់អ្នកស្លាប់ហើយយើងពិចារណាខ្លួនឯងទៅប៉ុណ្ណាសូមអនុមោទនាចង្ការសំដែងថ្លៃនៅពធទេសនាបានប្រមាណ26នាទីនេះក៏សន្មតបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់ក៏សូមលើកនៅគំនរបុញ្ញកម្មបុណ្យកុសលរិស័យដែលកើតអំពីសិទ្ធិតីទឹកចិត្តជ្រះថ្លារបស់បុត្រធីតាកូនប្រសាចៅប្រុសចៅស្រីលោកអាចារ្យគណៈកម្មការញោមប្រុសញោមស្រីថ្នាក់ដឹកនាំពុទ្ធបរិស័ទសាធុសពបរិសុទ្ធស្រីទាំងអស់បានបំពេញបានធ្វើនាវេលាឱកាសនេះសូមលើកជូនចំពោះលោកយាយអបាសិកាអ៊ុតរឿនដែលកំពុងតែមានជារៀបពីតនៅក្នុងសិរិយងយន្តរបស់គាត់នាវេលាឱកាសនេះសូមលោកយាយទាំងឯងទទួលបាននូវបុណ្យកុសលម្យ៉ាងគេប្រគុណម្ចាស់ក៏ប្រអងលោកអាចារ្យគណៈកម្មការយិត្តញោមពុទ្ធបរិស័ទទាំងអស់មានបំណងបំពេញធនានៅសម្បត្តិណាប៉ុណ្ណានោះក៏សូមបានសម្រាប់គ្រប់គ្នាកំបីអខាឡ ாய் សូមអនុមោទនាអាយ៉ាងធម្មទេសនាការសំដែងថ្លៃនៅព្រះធម៌ទេសនាមកប្រមាណប្រពន្ធនៃសន្និមត់បញ្ចាំប្រពន្ធឯងអេវ៉ាំង
្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុនិដ្ឋបណ្ឌិតោនាងសេឡាគង់នៅវត្តចម្ប៉ាលើកឃុំតាភែងស្រុកត្រាំកក់ខេត្តតាកែវដែលញាតិញោមពុទ្ធបរិស័ទបានត្រង់ត្រាប់ស្ដាប់នៅពេលនេះសូមស្លាប់តែប៉ុណ្ណេះសិនសូមញាតិញោមពុទ្ធបរិស័ទរង់ចាំស្ដាប់នៅថ្ងៃស្អែកជាបន្តទៀត។